ជំរាបសួរពុកម៉ែបងប្អូនប្រិយមិត្តជាទីគោរពស្រឡាញ់រាប់អានពីបងកង3ខេត្តស្ទឹងត្រែងព្រំដែនឡាវថ្មីថ្មីនេះបងកង3បានឃើញ Channel Camp Up បានធ្វើបទសម្ភាសជាមួយនឹងបងស្រីអនិកជនខ្មែរអ៊ីស្លាមដែលរស់នៅប្រទេសម៉ាឡេស៊ីបានធ្វើបទសម្ភាសជាមួយនឹង Channel Camp Up តាមរយៈទូរស័ព្ទដៃហើយបានលើកឡើងថាលោកជាពៅដែលបានតះអាងខ្លួនថាគឺជាលោកស៊ិនស៊ីសមុទ្រចាប់ជាតិហើយបានផ្ដល់បទសម្ភាសជាមួយនឹងលោកសេងដារ៉ាហើយនៅក្នុងបទសម្ភាសជាមួយនឹងលោកសេងដារ៉ានោះលោកជាពៅក៏បានបង្ហើនៅសំនៀងមួយបទដែលជាសំនៀងរបស់កំពូលអធិរាជសម្លេងមាសលោកស៊ិនស៊ីសមុទ្រគ្មានពីលើលោកបកស្រាយនៅបទចម្រៀងជីវិតសត្វលោកហើយបងស្រីអនិកជនខ្មែរអ៊ីស្លាមរស់នៅម៉ាឡេស៊ីបានស្ដាប់ហើយបានលើកសរសើរថាមានសូរស័ព្ទសម្លេងដោយលោកស៊ិនស៊ីសមុទ្រ 100% ព្រមទាំងហ៊ានសន្និដ្ឋានថាលោកជាពៅដែលបានប្រកាសខ្លួនថាជាលោកស៊ិនស៊ីសមុទ្រចាប់ជាតិចុងក្រោយគេបងអស់នេះថាមានរូបរាងនិងមុខមាត់ភិនភាកស្រដៀងទៅនឹងលោកស៊ិនស៊ីសមុទ្រដោយលោកស៊ិនស៊ីសមុទ្រហើយអះអាងថាជាសំឡេងរបស់លោកស៊ិនស៊ីសមុទ្រ 100% ព្រមទាំងអះអាងថា 1,000% ទៀតពុកម៉ែបងប្អូនឥឡូវនេះបងកង3សូមនាំពុកម៉ែបងប្អូនប្រិយមិត្តអញ្ជើញមកស្ដាប់សំឡេងទឹករបស់កំពូលអធិរាជសំឡេងមាសគ្មានពីរប្រៀបធៀបជាមួយនឹងលោកជាពៅបន្តិចសាកមើលបន្ទាប់មកសូមតាមដានស្ដាប់នៅបទសម្ភាសរវាង Channel Cam Up ជាមួយនឹងបងស្រីអនិកជនខ្មែរអ៊ីស្លាមរស់នៅម៉ាឡេស៊ីអាយុខ្លីម្លេះអោសំឡាញ់ដៃមិនគួបងសងខាឡើយអោមិនអើយអាប្រមអាយុខ្លីម្លេះអោសំឡាញ់អើយស្ដាយមិនគួបងសងខាឡើយអងអោមិនអើយអាប្រមបងស្រីបានអះអាងអំពីការសង្កេតពិនិត្យរបស់គាត់ហើយថាជាពៅមានសម្លេងដូចលោកស៊ិនស៊ីសមុទ្រណាស់បងស្ដាប់សម្លេងដូចបេះដាក់ខ្ញុំអ្នកចម្រៀងដែរក៏ប៉ុន្តែខ្ញុំមើលគាត់សភាពកាត់គាត់ចម្រៀងក៏ដូចសម្ដីមុខក៏ដូចដែរមុខមិនថាដូច 100% អត់ទេវាមុខគាត់ស្ដៀងស៊ិនសមុទ្រសមុទ្រនៅក្មេងមុខចឹងអូនណាចំណុចគាត់ណាខ្ញុំមើលទៅណាខ្ញុំមើលធៀបសម្លេងគាត់នឹងសម្លេងស៊ិនសមុទ្រដូចគ្នាអត់មានខុសទេអូនគាត់ជាងក្រៅនេះជាងឆៅអូនណាហ្នឹងបើថាក្នុងស្តូឌីយ៉ូហ្មងដាក់ភ្លេងទៀតហ្មងអូមកស៊ិនសមុទ្រមែនតែនហ្មងអូនអាយុខ្លីម្លេះអោសំឡាញ់អើយស្ដាយមិនគួបងសងខាឡើយអងអោមិនអើយអាប្រមជួបជុំគ្នាហើយដាច់ឡើយមិនគប់ហាងដោជាណាត់គ្នាស្លាប់ហើយខ្ញុំចុកចាប់ខ្លោចផ្សាម្លេះទៅរលកក្រំក្រំយំពេញសមុទ្រអោមិត្តអើយខ្ញុំសែនតង់ស្លុតអារម្មណ៍រន្ធត់អស់ហើយ
បាទតាមអនិកជនខ្មែររស់នៅប្រទេសម៉ាឡេស៊ីរូបនេះបានបញ្ជាក់ថាគាត់ជឿថាលោកជាពើគឺជាសិនសិសមុតចាប់ជាតិ 100% បងចង់សម្រាប់ថាលោកជាពើនេះប្រកាសជាសិនសមុតទី2មែនបងបងតាមបងមើលទៅតាំងពីមុខមករបស់គាត់ភ្នែកចាំច្រមុះមាត់សក់ត្រជាខ្ញុំវិនិច្ឆ័យពិចៃលំអិតខ្ញុំជឿថាក្នុងរយៈពេលនេះក្នុងពិភពលោកនេះគ្មាននរណាដូចលោកជាពៅទេអាចស្នងលោកសិនស៊ីសមុទ្របានសូមជួយគាត់ផងឲ្យខ្ញុំក៏គ្រប់គ្រងគាត់ 100% បងសង្ឃឹមថាថ្ងៃណាមួយខ្ញុំនឹងអាចជួបគាត់ខ្ញុំចង់ជួបគាត់ណាលើសពីនេះទៅទៀតបងស្រីនៅប្រទេសម៉ាឡេស៊ីបានបង្ហាញអំពីសន្តានរូបលក្ខណៈមួយចំនួននៅលើរូបលោកជាពៅដែលធ្វើឲ្យគាត់ជឿជាក់ថានេះគឺជាសិនស៊ីសមុតចាប់ជាតិប្រកបមែនតាំងខ្ញុំមើលឃើញអកប្បកិរិយារបស់គាត់សុភាពរៀបសារទន់ភ្លន់ថ្លៃថ្នូរហើយមានរបៀបរស់រាយមិនឆ្មើងហើយខ្ញុំជឿ 100% ថាគាត់ជាសិនស៊ីសមុទ្រទី2តាមតែខ្ញុំតាមបានរហូតមកអ្នកចម្រៀងនៅក្នុងស្រុកខ្មែរទោះបីជាចម្រៀងធម្មតាឬក៏ជាអាជីពខ្ញុំហៅថាអ្នកទាំងអស់នោះជារៀងពីរោះខ្ញុំអាចប្រកែកបានជារៀងពីរោះពីរោះណាស់តែអត់ដូចសិនស៊ីសមុទ្រទេតែលោកជាពៅនេះសំឡេងគាត់100% ខ្ញុំចង់ថា1000%ផងសំឡេងគាត់ដូចបេះដាក់បើមិនជឿទីយកសំឡេងធៀបគ្នាទៅដាក់ទាំងពីរកុំស្ដាប់មកចិញ្ចៀងស្ដាប់ម្ដងទាំងពីរថាយុគខ្លីម្លេះអោសំឡាញ់ដៃមិនគួបងសងខាឡើយអោហោមិនអើអាប្រមអាយុក្លែងម្លេះអោសំឡាញ់អើយស្ដាយមិនគួបងសងខាឡើយអងអោមិត្តអើយអាភពបានព្រឺក្បាលគាត់សំឡេងសិនស៊ីសមុទ្រមែនសិនស៊ីសមុទ្រចាប់ជាតិមែនចាខ្ញុំគ្រប់ត្រួតខ្ញុំគ្រប់ត្រួតអស់ទន្ទឹមគ្នានេះទៀតបងស្រីបានលើកសំណូមពរចំពោះប្រជាពលរដ្ឋឲ្យជួយគ្រប់គ្រងលោកសិនស៊ីសមុទ្រចាប់ជាតិរូបនេះសូមបងប្អូនរួមឈាមទាំងអស់គ្នាបងប្អូនខ្មែរឈាមតែមួយគ្រប់គ្រងជួយគ្រប់គ្រងគាត់ផងអាណិតគាត់ផងយើងខ្មែរដូចគ្នាទេកុំជន់គ្នាកុំជេរគ្នាយើងមិនតាន់បានដឹងរឿងអីច្បាស់យើងកុំជេរគ្នាឥឡូវអញ្ចឹងគាត់តើខ្ញុំសំណូមពរខ្ញុំថាបើសិនជាអ្នកទាំងអស់គ្នាមិននឹកថាគាត់នេះជាសិនសមុទ្រទី2ក៏ដោយតែយើងសូមគ្រប់គ្រងសម្លេងរបស់គាត់ចាសូមរំលឹកថាក្រោយពេលដែលលោកបឺសម្រេចបានប្រកាសថាជាកូនអខាន់ស្លារបស់លោកសិនស៊ីសមុទ្របងស្រីកូរីបានធ្វើដំណើរពីប្រទេសម៉ាឡេស៊ីដើម្បីមកជួបលោកបឺសម្រេចហើយជួយឧបត្ថម្ភហើយបាននាំលោកបឺសម្រេចទៅដើរលេងនៅប្រទេសម៉ាឡេស៊ីទៀតផងមកផាតែមួយព្រួយខ្លាចមិនបានណាមកផាលាក់ប្រានមិនងាយបានយល់
ពុកម៉ែបងប្អូនប្រិយមិត្តនេះគឺជាការលើកឡើងរបស់បងស្រីដែលបានផ្ដល់បទសម្ភាសជាមួយនឹង Channel Cam Up ពុកម៉ែបងប្អូនប្រិយមិត្តមិនមែនឲ្យតែមានមុខមាត់ដូចហើយមានសូរសំឡេងពីរោះបន្តិចបន្តួចស្រដៀងដូចយើងអះអាងថាជាលោកសិនស៊ីមុតចាប់ជាតិហើយមានសូរស័ព្ទសំឡេងដូចលោកសិនស៊ីមុតនោះទេណានេះគ្រាន់តែជាការលើកឡើងនឹងការបញ្ចេញមតិផ្ទាល់ខ្លួនរបស់គាត់តាមចំណងចំណូលចិត្តនិងអារម្មណ៍របស់គាត់ដែលគាត់បានចូលចិត្តតែប៉ុណ្ណោះពុកម៉ែបងប្អូនប្រិយមិត្តបើទោះបីលោកបើកសម្រេចជាកូនរបស់អធិរាជសម្លេងមាសលោកសិនស៊ីមុតក៏ដោយជាដំណក់ឈាមក៏ដោយក៏មិនអាចមានសូរស័ព្ទសម្លេងដូច 100% ទៅនឹងលោកសិនស៊ីសមុតបាននោះដែរគ្រាន់តែវាមានមួយចំណែកខ្លះមិនថាលោកបើកសម្រាប់ជាកូនទេសូម្បីតែអ្នកដតីក៏មានសូរស័ព្ទសម្លេងមួយចំណែកស្រដៀងទៅនឹងលោកសិនស៊ីសមុតដែរជាពិសេសលោកអឹងនារីជាដើមពុកម៉ែបងប្អូនប្រិមិត្តបាទអញ្ចឹងនេះជាការបញ្ចេញមតិនិងការចូលចិត្តរបស់គាត់ក៏ប៉ុន្តែយើងមិនអាចណាសន្និដ្ឋានថាលោកជាពៅគឺជាលោកសិនស៊ីមុតចាប់ជាតិនោះដែរពីព្រោះនេះគ្រាន់តែជាការអះអាងលើកឡើងដោយខ្លួនឯងតែម្នាក់ឯងមិនមានអ្វីជាអំណះអំណាងមិនមានអ្វីជាផុសតាងតែសម្រាប់លោកបើសម្រាប់គឺជាដំណក់ឈាមវាផ្ទុយស្រឡះពីលោកជាពៅដែលជាដំណក់ឈាមដតីតែសម្រាប់លោកបើសម្រាប់គឺជាដំណក់ឈាមរបស់អធិរាជសម្លេងមាសលោកសិនស៊ីសមុតដែលមានប្រវត្តិរឿងរ៉ាវស្នេហាជាមួយនឹងអ្នកស្រីឃីមវិជ្ជរាហើយយើងក៏មានម្ដាយធំរស់នៅសពថ្ងៃនេះដែរហើយក៏មានសាក្សីចំនួននោះបានស្គាល់នៅរឿងរ៉ាវការទំនាក់ទំនងរបស់លោកសិនស៊ីសមុតផងដែរក៏ប៉ុន្តែលោកជាពៅគ្រាន់តែជាការលើកឡើងផ្ទាល់ខ្លួនរបស់គាត់តែប៉ុណ្ណោះហើយម្យ៉ាងវិញទៀតលោកជាពៅដែលលោកបានលើកឡើងនឹងអះអាងថាលោកគឺជាលោកសិនស៊ីសមុតចាប់ជាតិដែលមានប្រវត្តិស្នេហាជាមួយនឹងអ្នកស្រីធីមវិជ្ជរាពិតប្រាកដមែននោះគ្រាន់តែជាការរៀបរាប់និងលើកឡើងដោយគាត់បានដឹងរឿងរ៉ាវនេះតាមរយៈលោកបើកសម្រាប់ដែលលោកបានចេញមកទម្លាយនៅអាត់កំបាំងប្រវត្តិស្នេហាម្ដាយរបស់គាត់អ្នកស្រីធីមវិជ្ជរាជាមួយនឹងលោកសិនស៊ីសមុតហើយគាត់អះអាងថាគាត់គឺជាកូនឥតខាន់ស្លាយើងក៏មានសាក្សីអ្នកដែលចិញ្ចឹមបីបាច់ថែរក្សាផ្ទាល់ដៃគាត់គឺលោកយីធីមរីហើយបន្ទាប់មកយើងក៏មានសាក្សីផ្សេងៗទៀតដែលធ្លាប់បានដឹងឮនៅរឿងរ៉ាវប្រវត្តិស្នេហារបស់លោកសិនស៊ីសមុទ្រជាមួយនឹងអ្នកស្រីធីមវិជ្ជរានាសម័យកាលនោះផងដែរក៏ប៉ុន្តែសម្រាប់លោកជាពៅវិញមុននឹងលោកបើកសម្រាប់ចេញមកប្រកាសខ្លួនថាជាកូនឥតខាន់ស្លារបស់លោកសិនស៊ីសមុទ្រហើយរៀបរាប់ពីប្រវត្តិរឿងរ៉ាវស្នេហាម្ដាយរបស់គាត់ជាមួយនឹងលោកសិនស៊ីសមុទ្រនោះយើងឃើញថាលោកជាពៅមិនដឹងជានៅកំហែងណាទេទើបតែលោកបើកសម្រាប់ចេញទម្លាយរឿងអាត់កំបាំងហើយរៀបរាប់នៅប្រវត្តិរឿងរ៉ាវស្នេហាអ្នកស្រីធីមវិជ្ជរាម្ដាយរបស់គាត់ជាមួយនឹងលោកសិនស៊ីសមុទ្រហើយក្រោយមកក៏លេចចេញ
នៅលោកជាពៅនេះមួយរូបទៀតដែលអះអាងថាគាត់គឺជាសិនស៊ីសមុទ្រចាប់ជាតិហើយមានប្រវត្តិស្នេហាជាមួយនឹងអ្នកស្រីឃីមវិជ្ជរាពិតប្រាកដមែននេះគ្រាន់តែជាការលើកឡើងរបស់គាត់ដើម្បីឲ្យមានការចាប់អារម្មណ៍និងតាក់ទាញពីសំណាក់ពុកម៉ែបងប្អូនប្រិយមិត្តតែប៉ុណ្ណោះតែសម្រាប់បងស្រីខ្មែរអ៊ីស្លាមដែលរស់នៅប្រទេសម៉ាឡេស៊ីនោះនេះគ្រាន់តែជាការបញ្ចេញមតិរបស់គាត់ទេខ្ញុំក៏មិនថាអ្វីនោះដែរក៏ប៉ុន្តែយើងមិនអាចណាមកអះអាងនិងសន្និដ្ឋានថាលោកជាពៅគឺជាលោកសិនស៊ីសមុទ្រចាប់ជាតិ 100% នោះដែរហើយក៏មិនអាចប្រៀបធៀបនៅទឹកដមសំឡេងរបស់លោកជាពៅជាមួយនឹងកម្ពូលអធិរាជសំឡេងមាសលោកសិនស៊ីសមុទ្របានដែរពីព្រោះលោកសិនស៊ីសមុទ្រគឺជាសំឡេងទឹកដែលគ្មានបរិះណាអាចធ្វើដូចគាត់បានឡើយពុកម៉ែបងប្អូនប្រិយមិត្តបើទោះបីលោកបឺតសម្រាប់មានទឹកដមសំឡេងផ្អែមស្រទន់ពីរោះក្រអួនក្រអៅអង្រួនឆក់យកបេះដូងពុកម៉ែបងប្អូនប្រិយមិត្តឲ្យមកគាំទ្រភ្លុកទឹកភ្លុកដីយ៉ាងណាក៏ដោយក៏លោកបឺតសម្រាប់មិនអាចប្រៀបផ្ទឹមជាមួយនឹងទឹកដមសំឡេងទឹករបស់កម្ពូលអធិរាជសំឡេងមានលោកសិនស៊ីសមុទ្របានដែរបើទោះបីគាត់ជាដំណក់ឈាមក៏ដោយពុកម៉ែបងប្អូនប្រិយមិត្តដូច្នេះយើងមិនអាចយកសំឡេងអ្នកដតីមកប្រៀបប្រដូចនិងប្រៀបផ្ទឹមជាមួយនឹងសំឡេងទឹករបស់លោកសិនស៊ីសមុទ្របាននោះទេលើលោកនេះគឺមានតែអធិរាជសំឡេងមានលោកសិនស៊ីសមុទ្រតែម្នាក់គត់ដែលមានសំឡេងទឹកផ្អែមស្រទន់ដែលបកស្រាយបទចម្រៀងគ្រប់បទគ្មានខុសឆ្គងទោះត្រង់ចន្លោះណានោះទេនៅរាល់ពាក្យពេចន៍អក្ខរាវារត់ទាំងអស់ដូច្នេះអ្វីដែលបងស្រីខ្មែរអ៊ីស្លាមបានលើកឡើងនឹងហ៊ានអះអាងដល់ទៅ 1,000% ថាលោកជាពៅមានសម្លេងដោយលោកសិនស៊ីសមុទ្រនោះមិនអាចទៅរួចទេនេះគ្រាន់តែជាការបញ្ចេញមតិរបស់គាត់និងជាការចូលចិត្តទៅតាមអារម្មណ៍ដែលគាត់បានគិតឃើញតែប៉ុណ្ណោះក៏ប៉ុន្តែលើលោកនេះមានតែអធិរាជសម្លេងមានលោកសិនស៊ីសមុទ្រតែម្នាក់គត់ដែលមានសម្លេងទឹកអាចធ្វើឲ្យមនុស្សឈឺជាឡើងវិញបានពុកម៉ែបងប្អូនប្រិយមិត្តតែសម្រាប់បងស្រីខ្មែរអ៊ីស្លាមដែលរស់នៅប្រទេសម៉ាឡេស៊ីវិញនោះអ្វីដែលគាត់បានលើកឡើងនេះគ្រាន់តែជាការចូលចិត្តនិងចាប់អារម្មណ៍នឹងការស្រឡាញ់ទៅលើសម្លេងរបស់លោកជាពៅហើយយើងមិនអាចខឹងគាត់បានទេពីព្រោះមនុស្សម្នាក់ម្នាក់គឺមានអារម្មណ៍ខុសៗគ្នាពុកម៉ែបងប្អូនប្រិយមិត្តបងកង់3លើកឧទាហរណ៍មួយឧទាហរណ៍ថាយើងមានសម្លម្ជូរហើយយើងមាន4 5នាក់ហូបសម្លម្ជូរនោះទាំងអស់គ្នាអញ្ចឹងក្នុងចំណោម4 5នាក់នោះមានអ្នកខ្លះគាត់ចូលចិត្តជូរមានអ្នកខ្លះគាត់ចូលចិត្តសាបអ្នកខ្លះគាត់ចូលចិត្តប្រៃអញ្ចឹងមនុស្សយើងម្នាក់ម្នាក់វាអត់ដូចគ្នាទេចំណងចំណូលចិត្តអារម្មណ៍ណាបាទអញ្ចឹងអ្វីដែលបងស្រីលើកឡើងនេះគ្រាន់តែជាការចូលចិត្តនិងចាប់អារម្មណ៍របស់គាត់តែប៉ុណ្ណោះអរគុណណាស់ពុកម៉ែបងប្អូនប្រិយមិត្តបាទបងកង់3សូមជូនពរពុកម៉ែបងប្អូនប្រិយមិត្តជួបប្រទះតែសំណាងល្អអាយុវែងសុខភាពល្អគ្រប់គ្រប់គ្នា